កាយវន្តនីវន្តីកាយមីវន្តនីវន្តីមីកាយវន្តនីវន្តីមីសម្មលតំចៃឆោបនរៀងសៃដែលមានរៀងស្មៃភ្លឺស្រងអខៀវលឿងក្រហមប្រំទាំងបសហងស្បានឹងពតភ្លឺភ្លេងប្រតិតធម្មបានស្មាំងស្វាគមចំណំគ្នាច្រើនអង្ណៃព្រមយ៉ងរាំងស្មីព្រះប៉ុនគូត្រេកប្រសាប៉ុនពេកក្រៃកន្លងធ្វើជាសញ្ញាទាំងចៃសាសនានៃសម្ពន្ធមចំបងចូលយើងរលគ្នាយងចិត្តចាំចងនឹងដល់ព្រះអង្គជាអម្ចាំងតជាផ្សេងគ្នាក៏ត្រូវដឹងថាសត្វសង្ឃតែជាពុទ្ធសង្ឃត្រូវមានសាមគ្គីទាំងក្មេងទាំងចាស់ប្រឹងប្រែងឲ្យណាំងក្រុមក្រុមគ្នាសមសាសនាពុទ្ធកំកាន់ពន់ផាត់រងរឿងវេសិនថ្លៃថ្លាហើយមានចៃចំផ្សាយពេញលោកាដោយជន់ជ្រះថ្លាច្រើនសែនលានមានចិនស្នេហាក៏រំបោជាចំពោះព្រះធម៌ដ៏កល្យានទាំងមនោទេវតាស្នេហាក្រំប្រានប្រាថ្នាចង់បានសេចក្តីសុខយើងខែមរាំងជានាំគ្នាក្មៃគ្មាកាន់ធាត់នឹងបានផុតទុក្ខរួបរួមសាមគ្គីពេលនេះទៅមកយ៉ាងណាបានសង្ឃសេមសានត្រានប្រំព្រៀងប្រព្រឹត្តកាន់ធោះសុចរិត
ច្បោះតែកាន់ស្ថានណិមពានជាទេផន្តឹងបានសង្សេមសានជាតិយើងនឹងបានសោយសុខាជាតិយើងអ្នកកាន់សាសនាត្រូវដឹងច្បាស់ថាព្រះពុទ្ធចិនស្រីត្រង់មានឆពន់រាំងស្រីគឺព្រះរាស្មីទាំង៦ពណ៌ផ្សាយចេញពីព្រះកាយត្រង់រំរឿងរាជធរងប្រសើរបវរវាច្បាស់កាយចាត់ឆាយល្អទាំង៦ពណ៌ស្រង់ល្អសោភាកំណាតនៃព្រះរាស្មីកាត់ដោយបារមីនៃព្រះភង្គវាទវទានអត់មានរញរាកាដែននៃជាព្រះពោធិសັນរាស្មីបុខៀវនោណាកាច់គៀលនេត្រាត្រង់ដោយចិនកាត់ធ្វើទានដល់អន្តព្រាមពិនកាននៅជាក្សត្រនាមស្រីភិរិយរាស្មីពលលឿងភ្លេត្រាកាដាត្រង់អាសាច់ផែធ្វើមៀងបន្ទុនធរោភ្លឺអោភៀមព្រះអិនជាងមាសត្រង់វៃបណ្ឌិតរាស្មីក្រហមនោណាកាដាមេតាពកខំស្លាប់ពិតបតំសុប្រជាវានកាត់បែដងបានធ្វើឆ្នាំមេតារាស្មីពសសិនសាតកាដាព្រះបានវេសន្តកសន្ត្រាអាយដំរិសសោភាតព្រាមប្រាថ្នាយងពធិញាណរាស្មីបដចិនហងកាមេតាត្រងយាចាំយកបានវេជាធោអាសាញ់ប្រានអរយ៉ាងសាមានសីប្រជីវិនរាស្មីភ្លឹងភ្លែកប៉ុនរាយកាជាតនសាយឈ្មោះសំបណ្ឌិតអាយទៀនសាច់ឈាមជីវិនដល់អន្តព្រាមបិនថាអន់អាហារាស្មីខៀវលឿងក្រហមសហង្ស ស្មាតប្រមភ្លេភ្លែងអង្គចាត្រូវជា៦ប្រការ
ងកោម៉ាចងចាំតឹងអើយបោះឃាវកាឆ្កៀលព្រះនេត្រាអើយអន្តព្រាមណាកាន់ជាស្ដាញ់នាមស្រីពេរាចងសំរេចអើយបានសារពេញសាងស្ដាចាបោះលឿងកាលអាសាញ់ធ្វើមេបិណ្ឌលុនអង្គព្រះពុទ្ធដេមាព្រះអញ្ជាជាងឆ្នៃរញ្ជនាថ្វាយបោសាធុការពេញផែនដីក្រហមជាពោឈាមបេះដូងឆ្កៀលពីដើមត្រូងដល់ក្មេតក្មៃបានបើពោខំព្រះជន់នេះកងរងជាវេជាស្មៃទៅបោសអាយទីនដំរិសោមង្គលបវមេឆិនចៅត្រូវរៀបបណ្ដាញមិនអើយណៃប្រំទាំងកូនចៃភរិយាណាហងស្បាតលហានសាច់ម៉ងសាអាសាញ់ខ្លួនតាំងដូមេដាកាយវាចាំបរិភោគណាជីវិនមេដារស់វិញក្មៃផ្លែប៉ុនរាយកាជាតំសាយអើយទៀនពំស្ដាយជីវិនអីលត់ចូលផ្លោះផ្លើងពំថាវៃអើយជាចំណៃអន្តព្រាមណាកាដែលបានត្រាជាព្រះពុនជាមកន្ត្រៃភពក្នុងលោកាពួកទាំង៦នៃសោតណាខ្លាយមកកើតជាឆពនរៀងសីពេលនៃក្នុងលោកេសន្មានយកពួកនៃកើតជាសែងក្តីហើយទងសាសនាព្រះចិនស្រីពេលពេញផែនដីតៃពុសធាយើងខ្ញុំរាល់គ្នាសូមគោរពវន្ទាចំភពទងសាសនាសូមមានមង្គលជ្នាមេរៀងសន្ត្រៃនៀនៀក្នុងភពបីសូមអាយយើងខ្ញុំប្រញាប់ដល់តាមផ្លូវទៅបរិយច
ាស្ថានបរមសង្ឃសួស្តីដោយព្រះបារមីនិព្វានណងអង្គជាលំពេនេជាទេជ្រះថ្លាទេព្រះមេត្តាប្រសតបត់ថ្លៃអង្គជាលំពេនេជាទេជ្រះថ្លាទេព្រះមេត្តាប្រសតបត់ថ្លៃបរមពោធិសត្វពោធិញាណញៃដឹកនាំសត្វថ្លៃចេញចាទុក្ខាបរមពោធិសត្វពោធិញាណញៃដឹកនាំបត់ថ្លៃចេញចាទុក្ខាប្រសតមកភ្លៀងស្ដាច់ឆោសំឡឹងស្ដាយឆោរំបានថាគ្មាននរណាប្រសតមកភ្លៀងស្ដាច់ឆោសំឡឹងស្ដាយចរំបានថាគ្មាននរណាទេវលោកប្រមឡោអរទាំងមនុស្សសាអត់មាននរណាប្រៀបស្មើបានឡើយទេវលោកប្រមឡោអរទាំងមនុស្សសាអត់មាននរណាប្រៀបស្មើបានឡើយត្រង់ឈានទៅមុខ7ជំហានព្រះតៃក្លាហានចន្ទាអិនស្មាយត្រង់ឈានទៅមុខ7ជំហានព្រះតៃក្លាហានចន្ទាអិនស្បាយត្រង់ពលវាចាក្នុងលោកនេះហើយគ្មាននរណាឡើយចំបងលើអញត្រង់ពលវាចាក្នុងលោកនេះហើយគ្មាននរណាឡើយចំបងលើអញជាតិនេះជាជាតិចង់ក្រោយបងអង្គអំណាតតៃអញលែងចងចាញ់ជាតិនេះជាជាតិ
ចង់ក្រោយបងអមអមណាតតៃអញលែងចង់ចាញ់ស្ដេចមាញ់ចរីមិនអាចប្រមាញ់អញមិនចោចាញ់ឆ្លងផុតភព៣ស្ដេចមាញ់ចរីមិនអាចប្រមាញ់អញមិនចោចាញ់ឆ្លងផុតភព៣សូមថ្វាយបង្គំព្រះសម្ពុទ្ធប្រសបំផុតកណងលកដែលសង្នឹងមី
មខ្ញុំសំបង្កំចពោះព្រះធព្រះសង្ឃបាវទាំងក្រំសំរំជាត្រៃរន់គកករំជាមលំត្រអជេនៃលោកាព្រះរោព្រះធិនៃព្រះបុត្រវេសន្តានអំព្រះសាស្តាសំគន់ត្រៃរនជួយកំរាហើយបានសង្ឃាតារៀងទៅមិនត្រូវអញ្ចោอิเมหิติปะทุปาติสังกาเรเหตปทังธัมมังสังฆังอภิปจะยะเมเมตาปิตาตินังกุณะวันจัมมายหันจะเตกะระตังอัตถายะเหตายะสกขายะขญมพระกะรุณาสมบูรณ์เจียจัมปะนังพระปุตพระธัมพระสังฆ์เจียมจานได้เกรียงสักการะตังลายเมียนเตียนนึ่งเติมเจดามแน่ดามใบใสใดจับรานดามใบเจียประยอดดามใบใสใดสังดลแน่ดามเมียนกันแต่งลายเมียนเมียดามใบดาเจดามพองดลขยมព្រះករុណាផងអង្កាលជាអង្វែងទៅវងនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសភគវតោអរហតោសម្ពន្ធាសរិកិរិយានមសក្ការថ្វាយ
ៃបង្កំណៃខ្ញុំព្រះករណាចោមៀដល់ព្រះតមានព្រះភាអង្គណោព្រះអង្គជាព្រះអរហន្តប្រសើរត្រង់ត្រាដងនៅញៃយធាទាំងពងដៃប្របៃចំពោះព្រះអង្គអត្មាគ្រូអាចារ្យណាប្រដៅព្រះអង្គឡាយយសន្និសិនណោវរពធិមលេមារង្សសេនាមមហតង្គវជ័យយោសម្បទេមង្គាចេអនន្តញាណលកន្តមតង្គបណមាមេបតទាំងព្រះសម្មាសម្ពុទ្ធអង្គឯណាត្រង់កំចម្រើនណើព្រះអនាបានសតតិកម្មដ្ឋានលរតនបាលាំងក្រមលំបតិប្រាំងដល់ប្រសាបាទចែងនៅមារិទ្ធិរាជព្រមទាំងសេនាដាច់ច្រើនហើយត្រែងត្រាដឹងនៅសម្មាសម្ពុទ្ធញាណមានប្រាជ្ញារកទេបំផុតមានព្រះអង្គប្រសើរជាងសន្ទវលខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនៅដោយគរមជាចពធិអតីតចយេចពធិអនាគតាបញ្ចបញ្ញចយេពធិអហង្វន្តិមិសាពតិព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពតណាពៀតកាន់ឡើងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពតក្នុងកាលខាងមកក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះបតក្នុងបតតកម្មនៃក្តីខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនៅក្របកាលទាំងពួងអិតិបិសោភគ្គវាអរហានព្រះតាមានព្រះពៀអង្គនាំព្រះត្រង់ព្រះនាមតាអរហង្គប្រាប់ព្រះអង្គឆាយចាសង្សត្រូវបលកេកលែព្រមទាំងវាសនាកេកាយបាយោនិងវេជ័យបាយោសម្មាសម្ពន្ធោត្រង់ព្រះនាមតាសម្មាសម្ពន្ធោប្រាប់ព្រះអង្គត្រាដងនៅញៃយាទោទាំងពួងដៃប្របៃចំពោះព្រះអង្គអត្មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡាយវៃ
ជាចរណសម្បន្នត្រង់ព្រះនាមថាវៃជាចរណសម្បន្នព្រះព្រះអង្គបរិបោដាយវៃជា៣និងវៃជា៨និងចរណដល់៥សុគតោត្រង់ព្រះនាមថាសុគតោព្រះព្រះអង្គមានដំណើរល្អយ៉ាងទៅកាន់សន្តិរដ្ឋានកេអមតមហានិព្វានឡង្កវេតោត្រង់ព្រះនាមថាឡង្កវេតោព្រះព្រះអង្គជ្រាបច្បាស់នៅត្រៃឡង្កអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រះព្រះអង្គប្រសើរដោយសីលាតិកនរងបកលណាមួយស្មើគ្មានបរិសត្តមមសារដ្ឋេត្រង់ព្រះនាមថាបរិសត្តមមសារដ្ឋេប្រងព្រះអង្គជាអ្នកតូនមាននៅបរាណដែលមានអបនិស័យគាត់នឹងតូនមានបានសន្តាទេវៈមេនោសានណានត្រង់ព្រះនាមថាសន្តាទេវៈមេនោសានណានប្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតាណមនោទាំងឡាយបន្តត្រង់ព្រះនាមថាបន្តប្រោះព្រះអង្គត្រាដឹងនៅចតុរារយៈសាច់ហើយញ៉ាំងអ្នកដតីឲ្យត្រាដឹងផងភគវៈត្រាំព្រះនាមថាភគវៈប្រមព្រះអង្គមានដំណើរទៅកាន់ត្រៃផងជាចលហើយកើតថាព្រះអង្គមិនត្រឡំកើតទៀតឡើយនត្ថិមេសរណង្អញ្ញាវន្ធតតៃជាទេបង្តេរលាណៃខ្ញុំព្រះករុណាមិនមានឡើយបន្ធមេសរណង្វរង្គមានតែព្រះបញ្ចមច្ឆាជាទេបង្តេរលាដល់ប្រសើររបស់ខ្ញុំព្រះករណាអេតេនសៃចវៃចេនហាតុមេចេយមង្កលំសំសេរីសួស្តីចេយមង្កលចលមានដល់ខ្ញុំព្រះករណាដោយកិរិយាពលនៃព្រះសៃចណេអន្តមង្កេនវន្តេហង្បានព្រះករណាសូមថ្វាយបង្គំនៅលោកអង្គធរលេព្រះបាទនៃព្រះសម្មាសម្ពន្ធប្រសើរពងពន់ដៃអវយវៈដល់អន្តំកើតបងបន្ធេយោខលិតោបោសោតអណាដែលខ្ញុំព្រះករណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះបញ្ចមច្ឆាបន្ធខមតតាំងមហាសំព្រះបញ្ចមច្ឆាអត់នៅ
កិការិយបតថាជនានាំងមកខាបវេសាយអុជយចមេកធម្មោអយ៉ាងសន្តិការោមណៃតោណៃយានិកោតានបណមាមេធម្មាព្រះសទ្ធម្មអានាជាធាប្រកាមដៃអង្គ8ប្រកាជាកន្លងដំណើរនៃព្រះអរិយបង្គកលជាម្ចាស់ជាផ្លូវដល់ត្រង់ក្នុងកិរិយាញាណជន់ដែលប្រាថ្នានៅព្រះនាមពៀនឲ្យចូលទៅកាន់ព្រះនាមពៀនបានព្រះធម៌នៃជាធម៌ដែលអន្តមជាកន្ញាណសានឲ្យចាញ់ចាកសង្សារតៈញាំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសានតំណោដោយគោរពជាចធម្មាអតីតាចយេចធម្មាអនាគតាបៃចំបណ្ណាចយេធម្មាអហង្វានទាមិសាពតិព្រះធម៌ទាំងឡាយអណានតែជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនៅពៀនកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយអណានតែជាព្រះរបស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមកក្តីព្រះធម៌ទាំងឡាយអណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធត្រង់ប្រដែលស្ថានតាំងក្នុងកាលសាងថ្ងៃនៃក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនៅក្រោមការទាំងពួងស្វខតោភគវតាធម្មោព្រះបរិយានតេធោកេព្រះត្រៃបិដាជាធោកេព្រះធម្មានព្រះពេត្រាំត្រាសំដែងឲ្យដោយល្អធម្មោព្រះណាបលាកន្តរធម្មមាន9ប្រការកេមេបុណ្យផលបុណ្យនិព្វានមួយសន្តានតេកោជាធោកេព្រះអរិយបុគ្គលទាំងពួងដែលបានឃើញបានដៃបែកចវេកណិញានកតានឹងបានដឹងដៃស្ដាំដៃជាបុគ្គលដតៃនោនងកតេកខែងបានដៃខ្លួនឯងអកាលិកោជាធัวហើយនៅផលមិនរងចាំកាលកើតាកាលបើព្រះអរិយមេកាលឡើងហើយព្រះអរិយផលកាន់កាលត្រង់លំដាប់គ្នាមិនបានយឺនយូរឡើយអេហេបាសិកោជាធัวក៏ដល់អេហេបាសវេតេកថាប្រាព្រះអរិយបុគ្គលដែលបានសម្រេចមេផលហើយក៏គួរនឹងហៅបុគ្គលដតៃ
ៃអាយចលមកមើលបានអំបណិយកោជាធាកេព្រះអរិយបុគ្គលកំបីបង្អានចលមកតាមក្នុងខ្លួនដៃអំណាចនៃភវនាបៃចតតាំងវេទិតាបវេញោហើយជាតាកេអ្នកប្រាជ្ញទាំងឡាយមានអក្ខដេតញ្ញោតកាលជាដើមកាប់បៃដាំងកាប់បៃឃើញច្បាស់ក្នុងចានៃខ្លួនណត្ថមេសរណង្អញ្ញាវន្តតតេជាទេបង្ទេរលាំងនៃខ្ញុំព្រះករណាមិនមានឡាយធម្មមហេសរណង្វរង្គមានតែព្រះធម៌ចមច្ឆាជាទេបន្ទេរលាំងដល់ប្រសាររបស់ខ្ញុំព្រះករណាអេតេអ្នកសៃចវៃជាអ្នកហន្តមេជាយមង្គលាំងសំសិរីសួស្តីជាយមង្គលចោមានដល់ខ្ញុំព្រះករណាដោយកិរិយាបលនៅពេលសៃចណេអន្តមង្គេនវន្តេហំបាធម្មញ្ចតវេធំវរង្គខ្ញុំព្រះករណាសូមថ្វាយបង្គំនៅព្រះទ័យដ៏ប្រសើរមានពីប្រកាកេព្រះបរិយន្តេទ័យនាងព្រះនាងបលង្កានតរដ្ឋំដៃអវេយវៈដ៏អត់ដំកេត្បងតាមមេយោកលិតោតោសោតោអេណាដែលខ្ញុំព្រះករណាធ្វើឲ្យផ្លែងផ្លាត់ឲ្យក្នុងព្រះបច្ចមិចាធម្មកម្មតតាំងមេម៉ងសំព្រះបច្ចមិចាអត់ណែតោណោដល់ខ្ញុំព្រះករណាសង្ឃវិសទ្ធោវរតេកណៃយាសន្តន្ត្រយោសាបេមលាបហៃណោគុណេហេណៃកេហេសមន្តបន្តោអនាសវតានបណិមាមិសង្ឃព្រះអរិយសង្ឃអនាតបរិសានវេសេជាទាំងកណៃយបងកាលតប្រសើរមានអន្តរងាប់ហើយមានមន្តលកេរៈកេតកលាទាំងពងបន្សានបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រាយដោយកុនទាំងឡាយដោយច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានកើថាជាព្រះកៃណាស្រាប់ខ្ញុំព្រះករណាសំក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដែរកោរោបសពបតិបណ្ណោភគវៈតោសាវកសង្ឃោព្រះសង្ឃជាសាវៈនៃយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចបណ្ណេចយេសង្ឃាអហង្វន្តាមេសាពតិព្រះសង្ឃទាំងឡាយអណាតដែ
េចាព្រះសង្ឃបានសម្រេចមគ្គនិផលនិព្វានទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាតេចាព្រះសង្ឃបានសម្រេចមគ្គនិផលក្នុងកាលខាងមកក្តីព្រះសង្ឃទាំងឡាយឯណាតេចាព្រះសង្ឃបានសម្រេចមគ្គនិផលក្នុងកាលជាបច្ចុប្បន្នដែលក្តីខ្ញុំព្រះករុណាសូមត្រាប់ថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនៅគ្រប់កាលទាំងពួងសម្បតិបណ្ណាភគវៈតោសាវកសង្ឃព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះវិហារឡងប្រតិបត្តិហើយដៃប្របៃកែប្រតិបត្តិតាមកੰឡងព្រះណាមបន្លងកន្តរតោអុជុបតិបណ្ណោភគវៈតោសាវកសង្ឃព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះវិហារឡងប្រតិបត្តិដោយត្រង់កែប្រតិបត្តិជាមជ្ឈមបដិបត្តិញាញបដិបត្តិណោភិក្ខវតោសាវកសង្ឃោប្រសង្ឃជាសាវកនៃព្រះធម្មមានព្រះវិហារឡងប្រតិបត្តិតាមបៃត្រាដឹងនៅព្រះណាមៀនជាឋានខ្សែមផតចាតតំពងសាមីចេបដិបណ្ណោភគវតោសាវកសង្ឃព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះវិហារឡងប្រតិបត្តិដសំគោដល់សាមីចេកម្មកើប្រតិបត្តិគោដល់សិលសមាធិបញ្ញាយតិទាំងចតតារិបរិសយគានិព្រះសង្ឃណាបារបជាគោនៃបរាទាំងឡាយមានបនគោកែប្រសាងដែលបានសម្រេចនៅសន្តាបានតេមៈនិងសន្តាបានតេផលជាគោមួយសកតិគាមេមេនិងសកតិគាមេផលជាគោមួយអណាគាមេមេនិងអណាគាមេផលជាគោមួយអរហន្តមេនិងអរហន្តផលជាគោមួយអន្តបរិសពកលាបារម្រៀងជាបរាបកលមាន8កេព្រះសង្ឃដែលបានសម្រេចនៅសន្តាបានតេមៈមួយសន្តាបានតេផលមួយសកតិគាមេមៈមួយសកតិគាមេផលមួយអណាគាមេមៈមួយអណាគាមេផលមួយអេសភិកវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះធម្មមានព្រះវិហារហោណៃយោលោកុតតលនៃចតបច្ច័យដែលបុគ្គលឧទ្ទេចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយ
បងអានចលមកបោជាបាហត់ណៃយ៉ាលោកតតលនៅអាក្រាន់តកទៀនកើទៀនដែលបកលតាតែងដើមបៃញាតនឹងមែនដែលមកអំពីតើផ្សេងផ្សេងហើយបងអានចលមកបោជាតកខណៃយ៉ាលោកតតលនៅទៀនដែលបកលជានៅកម្មនឹងផលនៃកម្មហើយបោជាអញ្ចលិករណៃយ៉ាលោកដល់អញ្ចលិកម្មដែលសន្ទ្រៈលោកាបៃធ្វើអនន្តរង្គបញ្ញាខេតាំងលកាសាលោកជាបញ្ញាខេតគឺជាទីដល់ឡើងនៃពោចគឺបាននៃសន្ទ្រៈលោករងខេតដតៃក្រៃលែជាជាមានអធិមេសរណង្គអញ្ញាវតតតៃជាទេបង្តេរលកនៃខ្ញុំប្រកករណាមិនមានឡាយសង្កមេសរណង្គវរង្គមានតែព្រះសង្ឃជាម្ចាស់ជាទេបង្តេរលឹងដល់ប្រសាររបស់ខ្ញុំប្រកករណាអេតេនអ្នកសាយចវៃចេអ្នកហន្តមេចិយមៀងកលៀងសំសិរីសួស្តីចិយមៀងកលចលមានដល់ខ្ញុំព្រះករុណាដៃកិរិយាបលនៅពះសៃចនេអន្តមង្គេអ្នកវន្តេហង្សង្កាញ់ចតុវិធតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពេលប្រកាសកិសមត្ថិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏អន្តំកើត្បូងសង្ឃេយោកាលីតោតោសោតោអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះសង្ឃជាមេចាសង្ឃខមតតាំងមមាំងសូមព្រះសង្ឃជាមេចាអត់នៅតោណោដល់ខ្ញុំព្រះករុណាវន្តាមិចេតយ៉ាងសាពាំងសាពតានេសពតានទេតាំងសារីរិកតហេតមហាពថាំងបន្តរងបាំងសកលាំងសតិខ្ញុំសូមក្រាបថ្វាយបង្គំឆ្ពោះព្រះបរមមេចេតដៃព្រមទាំងព្រះសារីរិកតហេតនៃព្រះពុទ្ធនឹងមហាពុទ្ធេប្រឹងដែលគនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលកំបាំងអញ្ជាលេនឹងព្រះពុទ្ធរតំណាងអង្គព្រះមនេដែលឋាននៅក្រំទេឋាននានានៅទាំងអង្គដោយដែលចេះនៃគុណព្រះមានបានប្រសើរពណ៌ដែលតែងតែរំលោះរំដោះតងភ័យអន្តរាយសូមអាយខ្ញុំបានសោកក្លៀតចាក់តងផងទាំងឡាយសន្តត្រូវតចិនឆ្ងាយសូមឲ្យក្លាយមកជាមិនសូមតាន់ព្រះអរិយយមេត្រីថ្លៃវេសន្តសូមបានឃើញធម៌ប៉ិនសំដោយចានប្រ
្រាថ្នាហងយកកបកោដីហេបេអំបមៃយ៉ាងកាលង្ករន្តោអតិតោករាខេតទាំងកេតោលោកហេតោយេនាតោនិមោមហាករណិកាសត្តាសាព្រះបញ្ចេតិបញ្ចេបំណឹងសព្វសន្តាព្រះអង្គកាប្រាថ្នាធ្វើកសាងអកាយោរំដៃកតកម្បាច្រកិរណីហកិនកោបានត្រាជាសម្បញ្ញោត្រាជាគ្រូលភំឋានធ្វើកម្មជាកំរសន្និកោត្រាបំបានតោយាលំបាក់ប្រានប្រប្រយោជន៍ដល់សំសានខ្ញុំសូមអង្សេរសាចិត្តប្រាថ្នាបង្គំថ្វាន់ព្រះបុណ្យករណាសន្នុចិត្តេបង្សំកាអសម្បុនធាងបុនធនិសេវតាំងយ៉ាងភវៈភវៈង្កែឆតិជីវៈលោកោអ្នកមោអវែងជាតិកលេសជាឡាំងវន្តធាងសេណោធម្មវរាសតាសាសន្តែងកស្លាមបងប្រចំណងកម្មជាកលហើយវលវលអន្តលក្នុងភពតូចនិងភពធំហេតុតែមិនដឹងធម៌ជាម្ចាស់ល្អស្អាតសងកម្មព្រះពុទ្ធតែសែបសំចិត្តខ្ញុំសមអ្នកមហាសការនៅធម៌ប្របៃបិណ្ឌវិសេសន្ននោះឯណាកាន់បាំងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយគុណេយោសីលសមាធិបញ្ញាវិមន្តញាណាបភោតៃហិយន្តោខេនតញ្ចនាណង្កុសលាធិកាលាំងតមរិយសង្ឃំសេរសាណិមេមេព្រះសង្ឃអង្សាវេមេសង្វរៈសទ្ធាត្រង់កបដៃកំសលត្រង់កសមាធិបញ្ញានិងវិមន្តញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញាខេតាចន្ទ្រការជាកសលខ្ញុំសូមអនសេរសីដល់ព្រះរិយាបង្កលជាបុណ្យព្រះទោសពលជាមង្គលដល់សាមសានអេចេវម័យចន្ទនមាសណៃយ៉ាងអ្នកមាសមាណនរតនាតេយ៉ាងយ៉ាងបញ្ញាភិសានទាំងវិបលាំងអលានតាំងតាសានុភាវេនហតន្តរៃយោខ្ញុំសូមអ្នកមាសកាលរតនាកូនសេរសីបង្គំកូនទាំងបីពលលោកត្រៃលោកាសំបានសង្កោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរិយដូចចលសាធំទូលាយសូមឲ្យកំចានបងអពមង្គកូនទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាបញ្ញាលាតជាប្រតិកងកងបញ្ញរស័យមានសម្បត្តិសានក៏មានមោះដៃគុណអ្នកមាសកាត្រៃរតនាប្រសាទពណ៌សំអានិសង្ឃណោដាក់ដល់ឋាន